សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថានេះជាលើកទី1ហើយដែលឃើញតារាចម្រៀងក្នុងប្រទេសកម្ពុជាទទួលបានកាដូបែបនេះជារឿងមួយដ៏គួរឲ្យចាប់អារម្មណ៍និងប្លែកភ្នែកខ្លាំងមែនទែនដោយការពីពេលថ្មីៗនេះវីដេអូមួយរបស់កម្ពូតារាចម្រៀងរលកក្រោយដែលកំពុងតែផ្ទុះនៅលើទីផ្សារនិងទទួលបានការគាំទ្រទូទាំងប្រទេសហើយប្រជាប្រិយភាពកើនឡើងយ៉ាងភ្លុកទឹកភ្លុកដីគឺលោកលឹមតិចម៉េងម្ចាស់ពានក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4ត្រូវបានមហាជនអ្នកគាំទ្រធ្វើការចែករំលែកយ៉ាងផុសផុលនៅលើបណ្ដាញសង្គមនានាមិនថានៅ TikTok ឬក៏ Facebook ដោយវីដេអូមួយនោះបានបង្ហាញឲ្យឃើញអំពីរឿងដែលមិនអាចទប់សំណើចបានរបស់កម្ពូល Fan Fan ប៉ះជាមួយនឹងកម្ពូល Idol ដែលធ្វើឲ្យការជូនកាដូប្លែកប្លែកជាច្រើនបានកើតឡើងពួកគេបានជូនកាដូប្លែកប្លែកជាច្រើនដែលមានដូចជាឆ្នាំងខ្ទះខ្លាញ់វេឆាអំបិលរ៉ូឌីស្រាបៀទឹកដោះគោកូនក្មេងនំកញ្ចប់ផ្លែឈើជាច្រើនមុខគណៈបេតិកកម្មវិធីកន្តិអ៊ូអទៅដោយភាពសប្បាយរីករាយនៅក្នុងព្រឹត្តិការណ៍ប្រគំតន្ត្រីមួយនោះតែម្ដងទន្ទឹមនឹងបានកាដូប្លែកៗដែលកម្ពូលហ្វេនជូនកម្ពូលអាយដលនេះកើតឡើងដោយសារតែតារាចម្រៀងប្រុសក្រមិចក្រមើមកាយវិការមិនចេះរីងស្ងួតសម្ដីចាក់ទឹកមិនលិចលោកលឹមតិចម៉េងបានប្រកាសជាសាធារណៈថាលោកមិនទទួលកាដូពីហ្វេនណាដែលទិញរបស់ថ្លៃថ្លៃឲ្យរូបលោកឡើយតារាចម្រៀងប្រុសរូបនេះបាននិយាយបន្តថាហ្វេនហ្វេនស្រឡាញ់គាំទ្រនិងគោរពរូបលោកជាអាយដលក្នុងនាមលោកជាអាយដលក៏ស្រឡាញ់និងគោរពហ្វេនហ្វេនដូចគ្នាលោកថាការស្រឡាញ់របស់លោកគឺចេញពីចិត្តដូចគ្នាហេតុនេះហើយលោកមិនចង់បានរបស់របរថ្លៃថ្លៃនិងមិនយករបស់ដែលមានតម្លៃខ្លាំងពីអ្នកគាំទ្រឡើយដោយសាររូបលោកត្រឹមការស្រឡាញ់បានប៉ុណ្ណេះគឺលោកនឹងខំច្រៀងនិងសម្ដែងជូនអ្នកគាំទ្រឲ្យពួកគាត់សប្បាយរីករាយជានិច្ចជាមួយគ្នានេះដែរមហាជនអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមក្រោយពេលឃើញវីដេអូផ្ទុះសំណើចដ៏ប្លែកបង្ហាញអំពីការជូនកាដូមិនធម្មតានេះក៏បាននាំគ្នាធ្វើការចែករំលែកបន្តយ៉ាងប្រុងប្រៀតដោយធ្វើការភ្ជាប់ជាមួយនឹងសំណេរដ៏ចាក់ដោតដោយរៀបរាប់មិនអស់បង្ហាញអំពីភាពអស់សំណើចទប់សំណើចមិនជាប់ជាពិសេសវីដេអូនេះគឺជាវីដេអូប្លែកទី1ហើយនៅក្នុងប្រទេសកម្ពុជាដែលតារាចម្រៀងដ៏ល្បីមួយរូបទទួលបានកាដូជាប្រភេទរបស់របរដែលប្រើនៅក្នុងផ្ទះបាយអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមជាច្រើនបានលើកឡើងថាម្ដងនេះកំពូលហ្វេនហើយអ្នកខ្លះបាននិយាយថាមិនប្លែកមិនចម្លែកមិនមែនលឹមតិចម៉េងនិងហ្វេនឡើយមតិខ្លះទៀតបានលើកឡើងថាសូមសរសើរអ្នកគាំទ្រចេះរកនឹកកាដូជូនអាយដលឃើញអ្នកប្រើប្រាស់បណ្ដាញសង្គមដទៃទៀតក៏បានលើកឡើងស្ដៀងគ្នាថារាល់ដងអាយដល surprise តែលើកនេះទុកឲ្យ fan ជាអ្នក surprise ម្ដងគួរបញ្ជាក់ផងដែរថាលឹមតិចម៉េងគឺជាតារាចម្រៀងប្រុសរលកក្រោយមួយរូបដែលបានក្លាយទៅជាម្ចាស់ពានជាប់ជ័យលាភីលេខ1ក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4
កាលពីថ្ងៃទី28ខែសីហាឆ្នាំ2022នឹងបានក្លាយទៅជាតារាចម្រៀងពេញសិទ្ធិក្នុងព្រឹត្តិការណ៍រស្មីហងមាសប្រែក្លាយជាតារាចម្រៀងអាជីពតែម្ដងតារាចម្រៀងប្រុសវ័យ25ឆ្នាំរូបនេះមានដើមកំណើតមកពីភូមិស្វាយមាសឃុំបោះខ្នោស្រុកចំការលើខេត្តកំពង់ចាមជាមួយនឹងគ្នានេះលោកបានបញ្ជាក់ថាលោកកើតនៅក្នុងត្រកូលគ្រួសារអ្នកក្រខ្សត់ដោយឪពុករបស់លោកជាអ្នកបើករថយន្តសិស្សសាលាទៅសាលាឯកជនមួយកន្លែងនាខេត្តកំពង់ចាមរីឯម្ដាយវិញជាសន្តិសុខនិងជាអ្នកលក់អីវ៉ាន់នៅផ្សារកំបូលចំណែកឯប្អូនស្រីម្នាក់មានជំងឺប្រចាំកាយដោយផ្អាកការរៀនបណ្ដោះអាសន្ននិងប្អូនទី2ធ្វើការធនាគារនៅខេត្តកំពង់ធំហើយអតីតកាលរបស់លោកត្រឹមជាក្មេងកងវិលគោម្នាក់តែប៉ុណ្ណោះដែលបានតស៊ូនៅលើវិថីសិល្បៈរហូតទទួលបានជោគជ័យដូចសពថ្ងៃបាននេះគឺជាលើកទី1ហើយដែលយើងឃើញថាតារាចម្រៀងនៅក្នុងប្រទេសកម្ពុជាយើងគឺទទួលបានកាដូពី Fan Fan ដែលមានដូចជាបំបិលរ៉ូឌីមានស្រាបៀរទទួលបាននៅផ្ទះខ្លាញ់ហើយនឹងរបស់របរប្រើប្រាស់ក្នុងផ្ទះបាយដតីផ្សេងទៀតជាច្រើនបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្ថបទដែលមានចំណងជើងថាផនសផារីដាស់តឿនទៅកាន់នារីនារីមួយចំនួនកុំពឹងផ្អែកលើបរិសុទ្ធខ្លាំងពេកបើទោះបីជាស្រឡាញ់គ្នាយ៉ាងណាក៏ដោយនៅពេលបច្ចុប្បន្នអតីតតារាចម្រៀងនិងជាតារាកំ pl ែងអ្នកនាងផនសផារីត្រូវបានអ្នកនិយមលេខបណ្ដាញសង្គមពេញចិត្តរាល់ការលើកឡើងរបស់នាងដោយការពោលពាក្យមួយឃ្លាមួយឃ្លាសុទ្ធតែពោពេញទៅដោយអត្ថន័យដែលសបញ្ជាក់យ៉ាងច្បាស់ថារូបនាងជានារីដែលរឹងមាំម្នាក់បើយើងក៏លើកទៅមើលគូជីវិតវិញស្នេហារបស់អ្នកនាងជាមួយនឹងស្វាមីពិតជាហើយឆ្លងនៅព្យុះភ្លៀងជាច្រើនត្រូវបានម្ដាយឪពុកបំបែកតែអាចតស៊ូសាងគ្រួសារមួយសែនមានសុភមង្គលមានអ្វីគ្រប់យ៉ាងទាំងផ្ទះឡាននិងកូនស្រីចំនួន2នាក់គួរឲ្យស្រឡាញ់ថែមទៀតទោះជាយ៉ាងណាកាលពីពេលថ្មីថ្មីនេះអតីតតារាចម្រៀងនិងតារាកំ pl ែងកំពុងល្បីឈ្មោះរូបនេះបានបង្ហោះរូបថតរបស់ខ្លួនមួយសញ្ញាឲ្យធ្វើការដាស់តឿនថាមនុស្សស្រីបើទោះបីជាអាយុប៉ុន្មានវ័យណាចេះដឹងប៉ុណ្ណារឹងមាំប៉ុណ្ណាក៏គ្មានអ្នកណាដែលមិនត្រូវការការយកចិត្តទុកដាក់ពីមនុស្សដែលខ្លួនស្រឡាញ់ដែរប៉ុន្តែគិតឡើងវិញពេលខ្លះការដែលយើងចង់ឲ្យអ្នកដទៃខ្វាយខ្វល់ពីយើងទាំងដែលគេមិនចង់វាមិនមែនជាសេចក្តីសុខពិតប្រាកដនោះទេបើគេស្រឡាញ់ពិតការយកចិត្តទុកដាក់ខ្វាយខ្វល់បារម្ភខ្លាចក្រែងចិត្តគេនឹងផ្ដល់ឲ្យអ្នកដោយមិនចាំបាច់សុំនោះទេមនុស្សដែលស្រឡាញ់គ្នាប្រកាសជាមិនពិបាកក្នុងការយល់ចិត្តគ្នាទេប៉ុន្តែសំខាន់ខ្លាចដឹងហើយធ្វើមិនដឹងសរុបមកបើទោះបីជាស្រឡាញ់គេខ្លាំងប៉ុណ្ណាក៏កុំភ្លេចស្រឡាញ់ខ្លួនឯងធ្វើអ្វីធ្វើចុះឲ្យតែត្រឹមត្រូវដើម្បីខ្លួនឯងកុំផ្ញើអារម្មណ៍និងស្នាមញញឹមទៅលើគេទាំងស្រុងពេកព្រោះពេលពិបាកចិត្តគេមិនបានមកពិបាកជាមួយយើងទេបាននេះគឺជាការដាស់តឿននឹងការផ្ដាំផ្ញើពីសំណាក់អតីតតារាកំ pl ែងផនសផារីដែលរូបនាងយល់ថាបើទោះបីជាស្រឡាញ់គេប៉ុណ្ណាក៏ដោយក៏កុំភ្លេចស្រឡាញ់ខ្លួនឯងដែរ
បាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe និងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។